នៅទីបំផុតអាយ៉ដំអូចភីអភិបាលខេត្តតាកែវបានចេញមុខនិយាយអំពីបញ្ហារឿងដីព្រៃនៅตำบลភ្នំតាមៅហើយក្រោយពេលដែលលោកតាន់កំសួរបានបង្ខំ Facebook ចោតសួរចំចំទៅកាន់អភិបាលខេត្តតាកែវថាស្ងាត់ឲ្យជ្រាបគាត់ឈ្មោះឬក៏យ៉ាងណាបងប្អូនមានដឹងអំពីដំណឹងគាត់ឬទេបញ្ហាដីព្រៃនឹងសួនសត្វនៅភ្នំតាមៅដែលស្ថិតនៅក្នុងស្រុកបាទីខេត្តតាកែវ គឺជារឿងមួយដែលកំពុងតែក្តៅកគក្នុងលើបណ្ដាញសង្គមនៅពេលនេះនៅលើ Facebook បានបង្ហាញអំពីប្រតិកម្មរបស់ខ្លួនយ៉ាងខ្លាំងបើទោះបីជារដ្ឋបាលប្រិយឈើបានចេញសេចក្តីបកស្រាយថាស៊ុនសັດភ្នំតាម៉ៅគឺมันបានរើឬក៏ប៉ះពាល់យ៉ាងណាក៏ដោយ នៅនោះផងដែរលោកតាន់កំសួរដែលគេតែងតែសង្កេតឃើញថាបានជាឆ្លា al រឿងបរិស្ថានជាពិសេសគឺរឿងដីព្រៃនេះតែម្ដងលោកតាន់កំសួរបានបង្ហោះសួរត្រង់ត្រង់ទៅកាន់អភិបាលខេត្តកៅយ៉ាងដូចនេះថាអភិបាលខេត្តកៅស្ងាត់អស់ជ្រៀបគាត់ឈឺឬក៏យ៉ាងណាបងប្អូនមានដឹងដំណឹងពីគាត់ទេភ្ញៀវមកលេងពេញផ្ទះហើយតែអត់ឃើញមកចាស់ផ្ទះចេញមកទទួលសោះ គណៈនុរផងដែរអាយដាមអ៊ូចភីអាភិបាលនៃគណៈអាភិបាលខេត្តតាកែវក៏បានចូលទៅបកស្រាយនៅក្នុងការបង្ហោះខាងលើរបស់លោកតាន់កំសួរថាខ្ញុំអ៊ូចភីអាភិបាលខេត្តតាកែវសូមជំរាបជូនបងប្អូនជនរួមជាតិទាំងអស់មេត្តាជ្រាបថាបញ្ហាដីព្រៃឈើនឹងសួនសັດភ្នំតាម៉ៅស្ថិតក្រោមការគ្រប់គ្រងផ្ទាល់ដោយរដ្ឋាភិបាលព្រៃឈើនៃกระทรวงកសិកម្មរុក្ខាប្រមាញ់និងនេសាទ มันមិនមែនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលខេត្តកានោះទេ role ការចាត់ចែងទាំងឡាយណាវាជាសិទ្ធិរបស់ក្រសួងខេត្តមិនមានសិទ្ធិនោះទេសូមបងប្អូនជួយរួមជាតិទាំងអស់ក៏មានការយល់ច្រឡំលើរੂខ្ញុំខ្ញុំនិយាយនេះកុំឲ្យបងប្អូនចេះតែវាយប្រហារលើរੂខ្ញុំម្សិលមិញខ្ញុំឃើញរដ្ឋាភិបាលប្រៃឈើរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីបំភ្លឺដែរហើយខ្ញុំក៏ថាបងប្អូនពិតជាយល់បើបងប្អូនចង់ដឹងការពិត ត្រូវតែទៅពិនិត្យមើលសូនសັດភ្នំតាម៉ៅតែផ្ទល់ថាតើគេឈូសឆាយសូនសັດនោះឬគេកំពុងរក្សាការពារសូមអរគុណបាទនេះគឺជាការសរសេរខមមិនរបស់ឯកឧត្តមអ៊ុយភាអភិបាលនៃគណៈអភិបាលខេត្តកៅឆ្លើយតបទៅនឹង កាបង្ខោះសួររបស់លោកតាន់កំសួរដែលថាអភិបាលខេត្តកើគាត់ស្ងាត់អត់ជ្រាបបើមានការប្រតិកម្មមានការលើកឡើងពាក់ព័ន្ធទៅនឹងដីព្រៃបើនៅតំបន់ភ្នំតាមៅតែម្ចាស់ផ្ទះបើបានតែគាត់ចង់និយាយថាគាត់ចង់សម្ដៅទៅលើច ਵਾਈ ខេត្តហាក់បីដូចជាស្ងប់ស្ងាត់មិនមានការប្រតិកម្មមិនមានការបកស្រាយយ៉ាងណាយ៉ាងណីអញ្ចឹងណាបើអ៊ីចឹងនេះគឺជាការបកស្រាយរបស់អាយ៉ាដាំអ៊ូចភាថា អឺខタイតមិនមែនជាអ្នកទទួលកុសត្រូវឬក៏មិនមានសិទ្ធិនៅក្នុងការសម្្រាចឬក៏ធ្វើអីនៅក្នុងរឿងនេះទេបាទគឺជាដែនសមត្ថកិច្ចរបស់រដ្ឋបាលប្រៃឈើដែលជាគេហៅថាសេណេតិការបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទទៅវិញទេដូចគ្នាដូច្នេះខ្ញុំសូម បានជួននៅសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋាភិបាលប្រៃឈើនៃกระทรวงកសិកម្មឲ្យបងប្អូនយើងបានជ្រាបម្ដងទៀតពាក់ព័ន្ធទៅនឹងការបកស្រ ਾਇ រឿងដីប្រៃឈើនៅភ្នំតាម៉ៅក្រៃលោកបងប្អូនខ្លះបានមិនទាន់បានជ្រាបអំពីការបកស្រ ਾਇ នេះអញ្ចឹងខ្ញុំសូមលើកយកនៅសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋាភិបាលប្រៃឈើមកជម្រាបជូនបងប្អូនឲ្យបានជ្រាបម្ដងទៀតសេចក្តីប្រកាសព័ត៌មាន នៅក្នុងសប្តាហ៍នេះរដ្ឋបាលព្រៃឈើបានក៏សម្គាល់ឃើញថាមានសាធារណជនជាច្រើនបានមានចម្ងល់អំពីស្ថានភាពព្រៃឈើនៅភ្នំតាម៉ៅរដ្ឋបាលព្រៃឈើសូមធ្វើការជំរាបជូនសាធារណជនឱ្យបានជ្រាបថាតំបន់ភ្នំតាម៉ៅនេះជាតំបន់ស្ថានីយ៍ស្ដារព្រៃឈើមួយដែលមានដំណុះឈើដាំប្រភេទអាកាសាប្រេងខ្ចលនិងឈើធម្មជាតិតំបន់នេះពោពេញទៅដោយដីខ្សាច់ ដំណោះជាមិនមានការលូតលាស់ល្អទេដូច្នេះរាជរដ្ឋាភិបាលសម្រេចយកតំបន់នេះសម្រាប់ធ្វើការអភិវឌ្ឍដោយសារជាតំបន់មួយដែលនៅក្បែរទីក្រុងក្បែរប្រលានយន្តហោះថ្មីនិងជាតំបន់ទិសចតតន្លេបាទីការអភិវឌ្ឍតំបន់នេះមិនមែនជាការលូតដោដោយការលើកឡើងនោះទេតែជាការដោះដោតំបន់នេះជាធនធាននឹងការអភិវឌ្ឍបន្ថែមដល់អូសៀនស៊ុនសាត់និងមជ្ឈមណ្ឌលសង្គ្រោះសັດប្រៃភ្នំតាម៉ៅដោយកែលម្អអូសៀនស៊ុនសាត់ភ្នំតាម៉ៅឲ្យមានភាពល្អប្រសើរឡើង ដោយមានប្រព័ន្ធផ្លូវអាកាសស៊ុនច្បាអាងស្តុកទឹកក៏ដូចជាការបង្កើតសរាមន្តីជាតិនៅរាជធានីភ្នំពេញការបង្កើតសួនសត្វ सफारी នៅខេត្តសៀមរាបការបង្កើតសួនភូតគៀមនៅខេត្តមណ្ឌលគិរីនិងការសាងសង់អាកាសធ្វើការរបស់មន្ត្រីរាជការនិងសម្ភារៈនានាការដោះដូរគឺអនុវត្តដោយមានភៀបតឹងរឹងមានការវាដំឡៃពីក្រមឯកជននិងមានគណៈកម្មការឯកជនភាវនីយកម្មដែលមានអន្តរក្រសួងពីនិត នឹងវាតម្លៃអំពីការដោះដូរយ៉ាងត្រឹមត្រូវសូមមជ្ឈិបផងដែរថាតំបន់នេះពុំមានសັດព្រៃសំខាន់សំខាន់ចិត្តផុតពុជនឹងកម្រដោយការលើកឡើងនេះទេហើយតំបន់នេះមានជ្រូកព្រៃដែលតែងតែមករំខានដល់ដំណាំប្រជារដ្ឋសັດព្រៃដែលលើកឡើងកន្លងមកគឺជាសັດព្រៃដែលបានថែរក្សានៅក្នុង ឧទ្យានសួនសត្វភ្នំតាមៅដែលមានសវត្ថិភាព100%ហើយការអភិវឌ្ឍន៍នេះមិនមានការប៉ះពាល់ទាល់តែសោះសត្វប្រេយដែលតែងតែលើកឡើងដោយអង្គការសកម្មជនបរិស្ថាននិងសាធារណជននានាគឺជាសត្វប្រេយដែលកំពុងរស់នៅក្នុងត្រុងនៃឧទ្យានសួនសត្វភ្នំតាមៅនិងសត្វប្រេយមួយចំនួនទៀតដូចជាប្រះរមៀងគ្រៀលរនីលតុងត្រូវបានដោះលែង អរុះនៅនៅក្នុងបរិវេណរបស់ឧទ្យានសួនសัตว์ភ្នំតាម៉ៅដែលមានពតរបងជុំវិញលើផ្ទៃដីជាង400ហិកតានិងមានសត្វព្រៃអាចចេញមកខាងក្រៅនោះទេនឹងបានមើលថែរក្សាផ្ដាល់ចំណីដោយរដ្ឋបាលព្រៃឈើនិងអង្គការនានាការលើកឡើងកន្លងមកបានធ្វើឲ្យមានការភ័ន្តច្រឡំថាការអភិវឌ្ឍតំបន់នេះ ប៉ពលដល់សັດប្រីការអភិវឌ្ឍតាំងតែប្រើប្រាស់ដីសម្រាប់អភិវឌ្ឍមិនមែនមានតែតំបន់ភ្នំតមៃនោះទេឲ្យតែតំបន់អភិវឌ្ឍមានផលប៉ះពាល់តិចតួចហើយត្រឡប់មកវិញបានផ្ដោះការងារជួនប្រជាពលរដ្ឋច្រើននៅតំបន់នោះនឹងការផ្ដោះកํานានសេដ្ឋកិច្ចករណីសាធារណជនមានសំណួរបន្ថែមសូមតំណែងតំណងរដ្ឋបាលប្រីឈើតាមរយៈលេខទូរស័ព្ទបាទ012 934093អាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានបាទ នេះគឺជាសេចក្តីប្រកាសបព័ដំណានរបស់រដ្ឋាភិបាលប្រជាននៃក្រសួងកសិកម្មដែលបានបកស្រាយបញ្ជាក់ជូនសាធារណជនឲ្យបានជ្រាបពាក់ព័ន្ធទៅនឹងការអភិវឌ្ឍដីព្រៃនៅតំបន់ភ្នំតាម៉ៅតែมันអភិវឌ្ឍសួនសັດភ្នំតាម៉ៅទេបានន័យថាដីសួនសັດភ្នំតាម៉ៅ400ហិកតាហ្នឹងគឺมันមានมันមានប៉ះពាល់ទេបាទគឺគេអភិវឌ្ឍតែដីព្រៃដែលនៅក្នុងតំបន់ហ្នឹងតែប៉ុណ្ណោះ បាទនេះគឺជាការបកស្រាយបងប្អូនយល់យ៉ាងណាគឺជារឿងរបស់បងប្អូនខ្ញុំគ្រាន់តែអានជូននៅបងប្អូនយើងបានជ្រាបតែប៉ុណ្ណោះបាទអរគុណណាស់សង្ឃឹមថាបងប្អូនយើងនឹងយល់ហើយជ្រាបបើពាក់ព័ន្ធតនឹងបាទការបកស្រាយបាទក៏ដូចជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងហើយខ្ញុំបាទ បំនាំក៏ដូចជាអានជូនដល់បងប្អូនយើងជ្រាបប៉ណ្ណឹងមានព័ត៌មានអ្វីបន្តតាមទៀតយើងខ្ញុំនឹងធ្វើការជម្រាបជូនបងប្អូនអស់លោកអ្នកនាងកញ្ញាឲ្យបានជ្រាបបាទជាបន្តបន្តទៀតផងដែរដូច្នេះនៅក្នុងគណៈពេលនេះខ្ញុំបាទអេដមីនមនីក៏សូមបញ្ចប់និងអរគុណគ្រប់ល្អជួបគ្នានៅវីដេអូក្រោយៗជាបន្តបន្តទៀតផងដែរសូមអរគុណ